ជំរាបសួរប្រជាជនកម្ពុជា នាងខ្ញុំកញ្ញាឆាងហ៊ុនតាតា មានអាយុ21ឆ្នាំ ជាបេក្ខភាពកម្មវិធី Miss Queen Cambodia ឆ្នាំ2025នាងខ្ញុំពិតជាមានមោទនភាពដែលបានតំណាងឲ្យខេត្តកំពង់ចាម ខេត្តកំពង់ចាមគឺជាខេត្តដែលមានប្រជាជនរស់នៅច្រើនជាងគេប្រចាំព្រះរាជាណាចក្រកម្ពុជា ខេត្តកំពង់ចាមគឺជាទឹកដីដ៏ចំណាស់មួយដែលស្ថិតនៅលើទឹកដីទំនាបកណ្ដាលនៅទន្លេមេគង្គភាគខាងជើងឈៀងខាងកើតនៃរាជធានីភ្នំពេញនៅក្នុងប្រទេសកម្ពុជា ដែលជាខេត្តដែលមានស្លាកស្នាមប្រវត្តិសាស្ត្រអរិយធម៌ជាច្រើនសន្ធឹកសន្ធាប់តាំងពីសម័យមុនអង្គររហូតមកដល់សម័យបច្ចុប្បន្នដែលបំពាក់បុរសខ្មែរជំនាន់មុនបានបន្សល់ទុកឲ្យមានដូចជា ប្រាសាទបុរាណ តួបុរាណព្រមទាំងវត្ថុបុរាណផ្សេងៗទៀតដែលនៅសេសសល់នៅក្នុងខេត្តមួយនេះមិនត្រឹមតែប៉ុណ្ណោះមានទាំងធនធានធម្មជាតិដែលមានដូចជាព្រៃភ្នំទិវាទន្លេបឹងនិងប្រភពទឹកផ្សេងៗដែលជាសក្តានុពលសម្រាប់វិស័យទេសចរណ៍និងការវិនិយោគខេត្តកំពង់ចាមមានតំបន់ទេសចរណ៍ដូចជាប្រាសាទនគរបាជ័យប្រាសាទភ្នំជើងព្រៃប្រាសាទភ្នំហាន់ជ័យ ប្រាសាទព្រះធាតុទឹកឆា ប្រាសាទភ្នំត្រប់ ប្រាសាទភ្នំប្រុសភ្នំស្រីកទេសចរថ្មដាទឹកឆានិងឆ្នេរសាច់កោះប៉ែនជាដើមលើសពីនេះទៅទៀតនោះខេត្តកំពង់ចាមត្រូវបានគេទទួលស្គាល់ថាជាខេត្តមួយដែលមានសក្តានុពលសេដ្ឋកិច្ចល្អដែលពឹងផ្អែកវិស័យសំខាន់ៗចំនួន3នៅក្នុងប្រទេសកម្ពុជា គឺវិស័យកសិកម្មសេវាកម្មនិងឧស្សាហកម្មជាដើមឆាងហងតាតា Miss Queen កំពង់ចាមសូមអរគុណ។